រងជឿដែរទេថាមានទុក្ខសច្ចៈអញ្ចឹងទ្រង់ជឿទេថាសេចក្តីទុក្ខគឺជាចំណងនៃការឈឺចាំកណាបើសេចក្តីទុក្ខកើតមានហើយនោះពេលនេះសេចក្តីទុក្ខបង្កើតឲ្យមានការឈឺចាំប៉ុន្តែមូលហេតុនៃសេចក្តីទុក្ខគឺមិនមានទេពេលនោះការឈឺចាប់ក៏មិនអាចមានដែរឧទាហរណ៍ដូចជាពន្លឺដែលអាចជួយកម្ចាត់ភាពងងឹតខ្ញុំកណាដឹងថាបដិការរបស់ព្រះអង្គសុទ្ធតែមានន័យរាល់ជំនឿទាំងអស់ទៅលើបទពិសោធន៍ព្រះអង្គផ្ទាល់ទ្រង់ក៏មានពុទ្ធដីកាពីភាពឥតខ្ចោះនិងមានលក្ខណៈពិសេសទ្រង់មានពុទ្ធដីកាពីបទពិសោធន៍ការពិតទៅបានហើយគឺផ្លូវទៅកាន់ជួយសង្គ្រោះសត្វលោកផ្ដើមពីការដាស់តឿនអ្នកណាម្នាក់ឲ្យដឹងហើយឲ្យការធ្វើសមាធិបានខ្ជាប់ខ្ជួនដែលជួយមនុស្សលោកឲ្យបានច្បាស់ខ្លួនឯងកណាមានសំណួរមួយតើពិធីគោរពបូជានិងប្រពៃណីដែលយើងធ្វើតាមដោយការបន់ស្រន់មនុស្សគឺដោយសារតែទ្រង់មែនទេបើសិនជាអាចារ្យម្នាក់ប្រាថ្នាចង់ទៅត្រើយម្ខាងទៀតនៃទឹកស្ទឹងនេះតើគាត់នឹងធ្វើយ៉ាងម៉េចបើទឹកស្ទឹងមិនជ្រៅទេគាត់អាចដើរឆ្លងទឹកស្ទឹងបានហើយបើទឹកស្ទឹងនោះជ្រៅគាត់អាចជិះទូកឆ្លងកាត់ទឹកនោះឬមួយក៏គាត់ហែលឆ្លងទៅក៏បានដែរប្រសិនបើគាត់មិនប្រាថ្នាចង់ដើរឆ្លងកាត់ស្ទឹងហើយគាត់ក៏មិនប្រាថ្នាចង់ហែលដែរប្រសិនបើគាត់មិនប្រាថ្នាចង់ប្រើទូកឆ្លងកាត់ទឹកស្ទឹងនោះទេហើយប្រសិនបើនិយាយថាគាត់បន់ស្រន់ដល់ព្រះដើម្បីឲ្យត្រើយម្ខាងទៀតមករកគាត់ដោយខ្លួនឯងពេលនោះយើងហៅមនុស្សបែបនោះថាយ៉ាងម៉េចទៅគឺជាមនុស្សភ្លើមនុស្សដែលមានលក្ខណៈបែបនេះហើយដែលកំពុងតែរកភាពអវិជ្ជាស្រីតែធ្វើគេដឹងខ្លួនឡើងវិញពេលនោះគេនឹងអាចស្វែងរកពន្លឺនៃការពិតដោយគតិបណ្ឌិតរបស់គេទោះបីជាគេធ្វើតាមទំនៀមទម្លាប់និងពិធីគោរពបូជារបស់គេក៏ដោយចុះគឺអាចបញ្ជាក់ឲ្យបានឃើញច្បាស់ថាគេនឹងអាចធ្វើជាសាវកដ៏ពិតប្រាកដ